Okay, so welcome back to my vlog. So ឥឡូវនេះដោយសារតាយើងនៅសល់តែប្រហែលខែទៀតទេគឺត្រូវដាច់ឆ្នាំ2025ហើយឥឡូវនេះគឺថាមក recap ថា2025នេះនាងខ្ញុំបានសម្រេចអីគេខ្លះហើយនឹងបង្ហាញ goal ខ្លះៗទៅដល់អ្នកនរគ្នាសម្រាប់ឆ្នាំ2026 but មុននឹងចាប់ផ្ដើមវីដេអូនេះ កុំភ្លេចជួយ like subscribe YouTube ខ្ញុំម្នាក់មួយផងឲ្យអ្នកនរគ្នាចាំយូរសម្រាប់ឆ្នាំ2025នេះខ្ញុំនឹងមក recap ថាតើខ្ញុំបានធ្វើអីគេខ្លះអីអញ្ចឹងណាខ្ញុំមានជាមួយនឹង my phone and also my notebook ពីរៀងញ៉ៃបន្តិចណាអ្នកនរគ្នា and I'm sitting in this chair like this so that you can យើងមិននិយាយដូចលក្ខណៈថាយើង chit chat ចឹងណាយើង chit chat ចឹងណាអ្នកនរគ្នាមិននឹងច្រឡំតម្លាក់ម៉ៃចុះអញ្ចឹងសម្រាប់ឆ្នាំ2025អូខ្ញុំបានរៀនច្រើនណាស់ឆ្នាំនេះគឺជា the best outcome មកព្រោះសារតែខ្ញុំទទួលបានលទ្ធផលល្អពីចង់និយាយថាអ្វីដែលខ្ញុំចង់បានអញ្ចឹងកុំឲ្យអ្នកគ្នាចាំយូរតោះខ្ញុំមកនិយាយពី me and myself អញ្ចឹងឡើងនេះគឺខ្ញុំនិយាយទៅតាក់ទងពីខ្ញុំសុទ្ធហ្មងគឺខ្ញុំបានរៀនចប់ថ្នាក់អនុបណ្ឌិតគ្រប់គ្រងដោយប្រឹងប្រែងរយៈពេល2ឆ្នាំអ្នកនរគ្នាហើយយើងប្រឡងបញ្ចប់ហើយឥឡូវក៏បានជាប់ជាស្ថាពរដែរនៅចាំតែយើងទទួលសញ្ញាបត្រតែប៉ុណ្ណោះមួយនឹងទៀតដែរគឺនិយាយទៅការរៀនហ្នឹងគឺវាពិបាកច្រើនតែព្យាយាមរហូតដល់យើងបានសម្រេចចាយើងអត់បោះបង់កដាលទីដូចលើកមុនទេលើកមុនរៀនបានអាហារូបករណ៍ថ្នាក់អនុបណ្ឌិតតែប៉ុន្តែបោះបង់ចោលហត់ពេកហើយរៀនឡើងបានមួយឆ្នាំអីហ្នឹងណាតែឥឡូវនេះគឺថាអត់ទោះបីជាហត់មិនក៏ត្រូវតែព្យាយាមរៀនឲ្យចប់ថ្នាក់អនុបណ្ឌិតដែរឥឡូវហ្នឹងគឺបានជោគជ័យហើយសម្រាប់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយ2025ដូចជាអត់មានអីទេខ្ញុំបែបnormal ជួបដោយសារមួយឆ្នាំហ្នឹងឆ្នាំ2025ហ្នឹងគឺខ្ញុំ pregnant ហើយឥឡូវបានកើតអូនឥឡូវគាត់បាន4ខែអញ្ចឹងទៅគឺ yeah ហើយលក្ខណៈថាយើងវារៀងបាត់បង់ខ្លួនឯងដែរប៉ុន្តែខ្ញុំនឹង rebuild នៅឆ្នាំ2026ហើយចាំយើងស្ដាប់ plan ទាំងអស់គ្នាថា2026នេះខ្ញុំធ្វើអីទៀតចឹងណា and សម្រាប់គ្រួសាររបស់ខ្ញុំ2025ហ្នឹងគឺ achieve បានច្រើនគឺទិញបានទូរទស្សន៍ថ្មីមួយទិញបានទូរទស្សន៍ថ្មីមួយយើងក៏បានធ្វើដំបូលឡើងទៅលើហើយខ្ញុំបានទិញឡាននៅក្នុងក្តីសម័យរបស់ខ្ញុំវាមិនមែនឡានក្នុងក្តីសម័យតែគាត់ថាយើងចង់ជិះឡានខ្លាញ់កោយាមធ្វើវាទៅហ្នឹងហើយនិយាយទៅគឺប្រឹងពីអ្នកប្តីប្រពន្ធចឹងណាហើយឥឡូវនេះគឺឲ្យនៅក្នុងគ្រួសារខ្ញុំដែរគឺខ្ញុំឲ្យកូនស្រីច្បងរបស់ខ្ញុំគឺគាត់ចូលរៀនឥឡូវគឺគាត់រៀនបានជិត3ខែហើយបើនិយាយពីការងារដោយសារតែខ្ញុំទើបតែចូលនៅកន្លែងធ្វើការខ្ទង់ដូចជាខែ10ណាខ្ញុំចូលកន្លែងធ្វើការហ្នឹងអញ្ចឹងទើបតែធ្វើបានមួយខែទេអ្នកនរគ្នាអញ្ចឹងការងារខ្ញុំវាមុនពេលសម្រាលនិងក្រោយពេលសម្រាលហ្នឹងគឺវាបែបធម្មតាទេប៉ុន្តែគ្រាន់តែថាពេលដែលខ្ញុំចូលធ្វើការវិញខ្ញុំត្រូវបន្ថែមមួយទៀតបន្ថែមការងារមួយទៀតគឺត្រូវតែយកកូនចេញបរៀនហើយដាក់គាត់ចូលសាលាវិញព្រោះដោយសារតាខ្ញុំអត់ទាន់ហ៊ានបដ ாய் ឲ្យគាត់គេងនៅសាលាទេអញ្ចឹងចាំមើលគាត់រៀងធំចាំយើងនឹង update នៅ next video so now ថាឆ្នាំ2026ហ្នឹងខ្ញុំមានគម្រោងការខ្ញុំមានផែនការអីគេខ្លះខ្ញុំនឹងput a video short a video here and ចែករំលែកជូនទៅដល់បងប្អូនអញ្ចឹងណាឥឡូវខ្ញុំនឹងធ្វើការប្រាប់បងប្អូនពីថាតើគម្រោងការឆ្នាំ2026ហ្នឹងខ្ញុំត្រូវធ្វើអីគេខ្លះអញ្ចឹងខ្ញុំសូមបែងចែកជា3ចំណុចធំសម្រាប់ទី1គឺតកតងមួយនឹងខ្លួនខ្ញុំចំណុចទី2តកតងជាមួយនឹងគ្រួសារហើយចំណុចទី3តកតងជាមួយនឹងការងារថាតើនៅក្នុងឆ្នាំ2026ហ្នឹងខ្ញុំបានត្រៀមហើយនឹងត្រូវការកែលម្អកែសម្រួលវាអីគេខ្លះអញ្ចឹងនៅក្នុងវីដេអូនេះតែម្ដងសម្រាប់គម្រោងការដែលខ្ញុំត្រៀមនៅក្នុងឆ្នាំ2026សម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំមានគោលបំណងថាខ្ញុំនឹងអានសៀវភៅឆ្នាំ2026នោះគឺឲ្យបាន2ទៅ3ក្បាលអ្នកនរគ្នានិយាយទៅវាខ្ញុំចាប់ផ្ដើមជាថ្មីហ្មងព្រោះដោយសារតែខ្ញុំខានអានសៀវភៅយូរដែរហើយ
ដូចជាចូលជិត3ឆ្នាំហើយនេះខ្ញុំអានតែសៀវភៅខ្មែរអីតិចៗចឹងអត់សូវជា focus ទៅលើសៀវភៅច្រើនណាអញ្ចឹងទៅកម្រងថាធ្វើម៉េចអានឲ្យមួយឆ្នាំឲ្យចប់ពី2ទៅ3ក្បាលដាក់កំណត់អញ្ចឹងហ្មងបើមិនអញ្ចឹងទេគឺអត់កើតទេហើយសម្រាប់ plan 2026នេះដែរគឺខ្ញុំនឹងថាក្នុងមួយឆ្នាំខ្ញុំត្រូវដើរឲ្យបានមួយប្រទេសមិនថាប្រទេសអាស៊ីឬក៏ប្រទេសអីទៅតាម budget របស់ខ្ញុំប៉ុន្តែដោយសារតែ10ឆ្នាំនេះគឺខ្ញុំ plan តែដើរតែនៅក្នុងប្រទេសអាស៊ីឯង10ប្រទេសអាស៊ានណាធ្វើមិនឲ្យបានមួយឆ្នាំឲ្យបានមួយប្រទេស and នឹងថាតើឆ្នាំ2026នេះខ្ញុំអាចធ្វើវាបានអត់និយាយទៅយើងអត់អាចនិយាយថាខ្ញុំអាចធ្វើវាបានអត់ទេខ្ញុំនឹងធ្វើវានៅក្នុងឆ្នាំ2026នឹងសម្រាប់ចំណុចមួយទៀតរបស់ខ្លួនខ្ញុំដែរគឺខ្ញុំចង់ដាក់វិន័យខ្លួនឯងឲ្យបានខ្លាំងជាងមុនបង្កើននៅហៅ discipline គោលវិន័យខ្លួនឯងថាត្រូវធ្វើម៉េចធ្វើអីគឺត្រូវធ្វើវាឲ្យបានអត់ពជាពេលអត់ខ្លាចដូចពីមុនទេអញ្ចឹងឆ្នាំ2026ហ្នឹងគឺជា3ចំណុចធំៗដែលខ្ញុំនឹងធ្វើសម្រាប់ខ្លួនឯងសម្រាប់គ្រួសារគឺរៀងមានច្រើនជាងខ្លួនឯងតិចគឺសម្រាប់ឆ្នាំ2026ហ្នឹងគឺខ្ញុំគ្រោងថាខ្ញុំនឹងទិញម៉ូតូថ្មីឲ្យប្តីខ្ញុំព្រោះគាត់ស្រឡាញ់ម៉ូតូមួយហ្នឹងហើយគាត់អត់ហ៊ានសុំទេបើខ្ញុំនឹងសម្រេចគោលបំណងឲ្យគាត់ខ្ញុំសង្ឃឹមថាពេលដែលគ្រួសារខ្ញុំគាត់មើលវីដេអូហ្នឹងបងប្រហែលជាលួចញញឹមហ៎ and ទី2គឺខ្ញុំចង់បង្កើត memory ជាមួយនឹងគ្រួសារខ្ញុំឲ្យបានកាន់តែច្រើននឹងដើរលេងអាចថាទៅខេត្តអីអញ្ចឹងណាឲ្យបានច្រើនព្រោះដោយសារតែកូនខ្ញុំក៏គាត់កាន់តែធំខ្ញុំក៏អាចថាខ្ញុំនិងគ្រួសារខ្ញុំក៏គាត់រៀងកាន់តែចាស់ដែរជាពិសេសម៉ាក់យាយគឺគាត់កាន់តែចាស់ហើយអញ្ចឹងខ្ញុំគាត់ថាកូនខ្ញុំគឺគាត់រៀងធំដែរអញ្ចឹងខ្ញុំគាត់ថាខ្ញុំគួរតែបង្កើតពេលវេលានឹងឲ្យបានច្រើន save that memory together ចំណុចទី3ដែលខ្ញុំនឹងធ្វើនៅក្នុងឆ្នាំ2026សម្រាប់គ្រួសារខ្ញុំគឺខ្ញុំនឹងធ្វើលបងផ្ទះលបងដីព្រោះដោយសារតែដីខ្ញុំទិញចោលទុករៀងយូរដែរអញ្ចឹងខ្ញុំគិតថា2026 after I get the ប្លង់ខ្ញុំនឹងធ្វើវាវីដេអូនេះប្រហែលជាដឹងតា only my subscribers and my subscriber please keep it private and នៅកន្លែងធ្វើការអ្នកនរគ្នាចំណុចធំបំផុតនៅកន្លែងធ្វើការគឺមាន12ចំណុចទេដែលខ្ញុំគិតថា2026នេះគឺខ្ញុំនឹងអភិវឌ្ឍទី1គឺខ្ញុំត្រូវ find my potential ភាពខ្លាំងរបស់ខ្ញុំមិនមែនអត់មានទេប៉ុន្តែខ្ញុំចង់ដឹងថាតើ potential ខ្ញុំវាទៅលើអីគេខ្លះគុណតម្លៃរបស់ខ្ញុំចំណុចខ្លាំងរបស់ខ្ញុំ specific ទៅលើអីខ្ញុំនឹង try to find in 2026ក៏ប៉ុន្តែពេលខ្លះមានអារម្មណ៍ថាខ្លួនឯងចេះវាមិនទាន់ដល់ទេវានៅមានកន្លែងខ្លះអត់ដឹងអីសោះហ្មងអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែអភិវឌ្ឍខ្លួនឯង2025ខ្ញុំបានហ៊ានចប់ថ្នាក់អនុបណ្ឌិតអីឥឡូវដល់2026ជាពេលវេលាមួយដែលខ្ញុំនឹង find my potential អភិវឌ្ឍខ្លួនឯងហើយមួយទៀតកន្លែងការងារដែរគឺខ្ញុំនឹង be recognized គឺឲ្យគេដឹងថាផលិនក៏អាចធ្វើការងារបានទេបើវានៅមានកម្រិត and you know already so ខ្ញុំអត់ចង់និយាយច្រើនទេ in the video ខ្ញុំខ្លាច subscriber ខ្ញុំយំមិនខ្ញុំច្រើនអញ្ចឹងនៅកន្លែងធ្វើការគឺមានតែប៉ុណ្្នឹងឯងមានតែ2ចំណុចទេដែលខ្ញុំនឹង find my potential and be more recognized I just want to like not really the moon or the star but I just want to show my people that I am strong I'm independent just tell me to do things once and then I do it កុំមករបៀបថាប្រាប់គេឲ្យធ្វើការ and then ប្រាប់ពីរដងវាមាន2 3ចំណុចដែរពេលដែលយើងចាប់ផ្ដើមនិយាយអញ្ចឹងគឺយើងគេនិយាយចឹងដាក់យើងមកយើងមានអារម្មណ៍ថាអត់ទុកចិត្តខ្ញុំមិនមែនទី1ទី2គាត់ថាខ្ញុំធ្វើវាអត់បានមិនមែនទី2ហើយទី3គាត់ថាមិនខ្ញុំធ្វើអត់បានឬក៏ it's only you that you can do that okay so
ខ្ញុំអត់ចង់និយាយច្រើនទេ and កុំភ្លេចជួយ like ជួយ subscribe this channel